เรื่องกองទ័ពឈានមុខនៅគ្រាអាសន្នខែកញ្ញាឆ្នាំ1933នៅពេលដែលទ័ពជប៉ុនបានសម្រុកដណ្ដើមដែនដីចិនភាគខាងជើងជាតិយើងបានប្រឈមមុខនឹងវិបត្តិដ៏ធំមួយប៉ុន្តែគណៈបកស្ដាំនិយមគួរមីងតាំងនៅតែប្រកាន់យកលេសបង្ក្រាបផ្ទៃក្នុងមុនប្រឈមបរទេសនិងបានកែទ័ពរាប់លាននាក់បំពាក់ដោយអាវុធទំនើបដើម្បីចាប់ផ្ដើមយុទ្ធនាការឡោមព័ទ្ធទី5ទៅលើតំបន់សូវៀតដោយសារតែការប្រកាន់ខុសគឺយកយុទ្ធសាស្ត្រឆ្វេងនិយមទ័ពរំដោះបានបង្កយុទ្ធសាស្ត្រវាយឆ្លងតែគាត់ទៅបានជោគជ័យកន្លងមកនិងបានជាចាប់យកយុទ្ធសាស្ត្រមួយទល់នឹងមួយក្នុងសមរភូមិត្រង់សេទៅវិញបន្ទាប់ពីការតស៊ូប្រយុទ្ធមួយឆ្នាំមកទ័ពរំដោះដណ្ដើមដែលមានសង្ឃមុតតិចនិងកម្លាំងស្ដៅបានចាញ់សង្គ្រាមជាបន្តបន្ទាប់សម្រាប់ចូលតំបន់សូវៀតក៏ធ្លាក់ក្នុងដៃគូមីងតាំងការបាត់បង់ជាហូរហែនៅស្រុកវ៉ាន់ខឹងនិងជានិញបានបង្ខំឲ្យទ័ពរំដោះទទួលស្គាល់នូវភាពបរាជ័យក្នុងការប្រឆាំងយុទ្ធនាការឡោមព័ទ្ធរបស់គួនមីងតាំងក្នុងកលៈទេសៈស្លាប់រស់នេះគណៈកម្មាធិការប្រឆាំងនៃរណសេរីបដិវត្តត្រូវបង្ខំទឹកនាំទ័ពធំនៃទ័ពរំដោះទៅស្រុកយួនទូដើម្បីត្រៀមរៀបចំការផ្លាស់ប្ដូរយុទ្ធសាស្ត្រធំដើម្បីការពារដំណើរទ័ពធំសមរភូមិជាច្រើនបានឆាបឆេះក្នុងតំបន់សូវៀតខែសីហាឆ្នាំ1934សម្រាប់ចូលស្មាមិត្តតស៊ូឡើងយ៉ាប់ពួកទ័ពអាចអញ្ចាំរបស់គេនេះសង្ហាគូសំរស្មីឯងយើងទប់លែងជាប់ហើយឯណាគឺអីទៅឯងកុំភ័យយើងមានផែនការយើងពួកយើងនាំគ្នាដល់ថយទៅលានដ្ឋានទី2កងពលតូចលេខ1ត្រៀមគ្រាប់បាយការពារត្រីស៊ីនុយហើយអីយ៉ាងមិនដឹងបាញ់ទៀតទៅលេខ1ហើយសត្រូវបាញ់ជួបងប្អូនសម្រាប់ចូលពួកយើងទាំងអស់គ្នាពង្រឹងលានដ្ឋានគេអ៊ីធ្វើបានល្អណាស់ដោយសារតែយុទ្ធសាស្ត្ររបស់ព្រះអសនីទេមេកងវរៈស្រីឯកនឹងកម្មាធិការស្លាប់ហើយតើពួកយើងធ្វើយ៉ាងម៉េចទៅស្ដាប់បញ្ជាឲ្យធ្វើតាមបញ្ជាគុំតបថយព្រោះយ៉ាងណាពីយើងពេលអាកងទ័ពធំបានទឹកផុតនោះជាកងវរៈសេនាធំលេខ7បាញ់ការពារពួកគេបូឡាឈីឯណាមេកងឯងមេកងលីពាក់លីជីវិតហើយបើមានកម្រិតក្បាលយើងអាចទៅខាងក្បាលឯងបានហើយមេកងមុនសតបើឆាប់បាញ់សត្រូវឲ្យតិចទៅអត់កើតទេបាត់ជើងហើយម្ចាស់កាភ្លើងក៏ស្លាប់ដែរហើយយើងទៅសល់តែប្រកបទេឲ្យមកយើងមកសុំដាក់មកបាទបាញ់បានល្អណាស់មេកង បដិស្មាថាមេកងឈិនបកាយ៉ាងនេះសោះ
នៅសាលាយោធាហងភូមេកងជើងគឺជាគ្រូបង្រៀនកំភ្លើងធំ សង្គ្រាមមិនទាន់ចប់ទេសមាមិត្តក៏មិនធូរដៃឲ្យសោះ បិទច្រកភ្នំនេះទៅយើងបិទផ្លូវដង្ហើមរបស់ទ័ពរំដោះ សូមទោសដែលខ្ញុំលួចស្ដាប់តែខ្ញុំមិនឲ្យលោកវិឆ្មក់បានសម្រេចនោះទេយើងត្រូវតែបញ្ញាប់រាយការណ៍ទើបបាន នៅស្ងៀម អើ លើកដៃដាក់លើក្បាលហើយបែរក្រោយមក សំណាងដល់ហើយវិញតែជួសនោមសោះចាប់ឆ្លប់តបរំដោះបានដែរ យើងថាឯងសំណាងអាក្រក់ទេអើ ឧត្តមសេនីយ៍លោកនៅក្បែរជួរមុខពេញហើយថយក្រោយវិញមក ថយក្រោយស្អីឯងចង់ឲ្យយើងគេចពីជួរមែនទេ តែលោកជំរាបបញ្ជាការខ្ញុំខ្លាច ខ្លាចស្អីឯងហ៊ានតបរំដោះមិនត្រូវខ្លាចទេ សូមរាយការណ៍ ហើយលើជុលមក បាទបុរសនីខ្ញុំឃើញកងសេនាធំឡើងព័ទ្ធជំរុំចាស់ជើងនៅពីក្រោយ យើងមិនអាចដកតបពីជួរមុខទេមិនចឹងយើងវិវត្តហើយ ឧត្តមសេនីយ៍ដកថយពីជំរំចាស់ទៅមិនចឹងទេយើងណា ដេបដាបើគ្មានជំរំចាស់តែយើងទៅទីណាទៀតរស្នីលួនាំកងសេនាទៅទៅស្ទាក់គេទៅ ប៉ុន្តែការងារខ្ញុំគឺការពារលោក យុគមិញយើងយល់សពពីម៉ាក់គាត់គិតថាយើងរੂច្រើនពេកហើយកូនមិនពេញចិត្តទេគឺយើងទៅកុំបារម្ភអីទុកឲ្យយើងតែកងអនុសេនាតូចមួយបានហើយ បាទការពារឧត្តមសេនីយ៍បាត់តែមួយសរសៃសក់យើងមិនលើកលែងឯងទេ បាទ ហេតុអីបានជាមនុស្សស្រីត្រូវនៅផ្ទះខ្ញុំនឹងចូលសមរភូមិដោយមនុស្សប្រុស ម៉ែកូនចូលទៅហ៊ានហើយ អេទៅកុំធ្វើឲ្យស្រុកស៊ីងគួរយើងបាក់មុខអានីវចាប់សង្គ្រាមបងត្រូវមកវិញ មើលថែម៉ែបងផង សួស្តី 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 ស្ដី ខ្ញុំចង់ធ្វើទាហានដែរ ឈ្មោះអាយុស្រុកកំណើត លីវសាំង17ឆ្នាំស្រុកស៊ីងគួរ ល្អណាស់ឯងមានអាវុធទៀតតែឯងដូចជាសង្ហាខ្លាំងណាស់ទ្រាំទ្របានអត់ហ្នឹង បាននិយាយពីការតស៊ូខ្ញុំអាចទ្រាំបាន គួរតែទៅវិញទៅធ្វើទាហានណាមិនងាយស្រួលទេ ម៉េចលោកចង់មើលងាយខ្ញុំមែន ហេណែកាត់អីហ្នឹងភ្ញាក់ឡើងលោកគ្រូពេទ្យលោកគ្រូពេទ្យ តើខ្ញុំមើលកុំបារម្ភគាត់គ្រាន់តែហត់ដោយសារកង្វះអាហារទេឲ្យតែគាត់ផឹកនិងអាហារគាត់ហូបទៅហើយឲ្យគាត់សម្រាកទៅ ឯងចេះពេទ្យ នៅមន្ទីរពេទ្យសិនឆាំងនេះខ្ញុំជាកូនលោកគ្រូពេទ្យលីសូចុង មិញប្រុសបងពងឯងហើយណា អរគុណលបង ពួកលោកត្រូវតែជឿខ្ញុំទៅលើរឿងនេះទៅហ៊ានជួមុខត្រូវតែក្លាហានជាងនេះពួកយើងត្រូវតែសម្រុកទៅមុខហើយមិនរៀថយជាដាច់ខាត លោកទីប្រឹក្សាធ្វើដូច្នេះធ្វើឲ្យយើងបាត់បង់ទាហានច្រើនណាស់ហើយពួកយើងត្រូវប្រមូលកម្លាំងជាមុនសិន លោកអនុប្រធានបើធ្វើបដិវត្តសុំកុំខ្លាចស្លាប់ ធ្វើបដិវត្តមិនមានន័យថាស្លាប់អត់ន័យទេ លោក ហើយបានហើយលោកទាំងពីរនិយាយត្រូវដូចគ្នា ខ្ញុំអស់ពេលនិយាយហើយលោកលីខាសម្រាប់ចិត្តចុះ បញ្ជាការកងពលធំមកផ្ដុំគ្នានៅទីនេះ ដោយសារតែភាពក្លាហានរបស់ទ័ពរំដោះនៅជួរមុខកងទ័ពធំបានចំណេញពេលដ៏មានតម្លៃដើម្បីផ្គុំគ្នាទៅ លោកឧត្តមសេនីយ៍សូមចាក់ចេញទៅ យើងមិនអាចកំសាន្តពេលប្រជុំនឹងសត្រូវទេ លោកឧត្តមសេនីយ៍ឆាប់រាយការណ៍ទៅទីបញ្ជាការទៅ បាទ វិរៈស្នេហ៍ឯងទីបញ្ជាការប្រាប់ឲ្យយើងទៅជួយជំរុំចាស់ភ្លាម កាត់អីទៅ
ជំរុំចាំងត្រូវសត្រូវឡំពាត់ឲ្យអាដាមស្នេហ៍ឈិនរងរបួសធ្ងន់ទីបញ្ជាការបញ្ជាយើងគឺអាដាមស្នេហ៍ឈិនជាបន្ទាន់ អនុសេនីយ៍តូចនាំកម្លាំងលោកការពីទីនេះបាទអ្នកទៀតទៅជំរុំចាច់ជាមួយខ្ញុំ 君扬盘儿早回，松不开手，几枝钉住牵肠挂肚。情人红军啊，盼你归来，我们再相见。漫漫长征路遥，军民同手足。 让这土地脱胎换骨啊！盼你革命成功早凯旋。